năng ជប chăng អង្គមាន នឹក នឹកអាហារពេលល្ងាច ត្បូង heo បានតែពីរពេលបើត្បូង heo heo ហើយឆាន់ទៀតឆាន់ត្រូវពាត់អត់ដឹងអលោកថាអត់ឲ្យឆាន់បាយថាឆាន់មីចេះស្មានតែគេខាត់តបាយអត់ដឹងថ្ងៃនេះក៏ដែរចង់ដឹងពីប្រវត្តិរបស់ព្រះអង្គថាតើព្រះអង្គបួសតាំងពីបច្ចុប្បន្នប្រមាណហើយមូលហេតុអីបានជានាំឲ្យព្រះអង្គបួសគុំចាស់ពោស្មានពោគ្រូសម្រាប់ពោញាតិញោមអ្នកទស្សនាផងពោស្មាបួសក្នុងបច្ចុប្បន្ន13ឆ្នាំនៅក្នុងឆ្នាំ1998ហើយដែលជំរុញឲ្យបួសហ្នឹងដោយសារទី1យើងក្រគ្មានអីទាំងអស់រៀនសូត្រហើយទី2ក្រុមគ្រួសារហ្នឹងញោមស្រីមានតែញោមស្រីទេគឺគ្មានលទ្ធភាពឲ្យកូនចូលសាលាទេបានន័យថាព្រះអង្គកំព្រាកំព្រាព្រះអង្គមានបងប្អូនប៉ុន្មានបងប្អូនមាន3នាក់អាត្មាបងគេប្អូនស្រី2នាក់គ្រាន់ថាឪពុកខុសគ្នាម្ដាយតែមួយអូហើយមួយទៀតយាយអាត្មាហ្នឹងគាត់ចង់ឲ្យចៅបួសផងកណាគាត់ចេះថាចេះសួរថាបើនៅផ្ទះហើយនឹងនៅវត្តណាល្អជាងចៅឯងគិតទៅបើចង់បួសយាយទៅសុំលោកឲ្យនៅវត្តអាត្មានោះវាចង់បួសដែរតាំងតូចមកអញ្ចឹងក៏ជាការហេតុផលជំរុញឲ្យយើងទៅបួសកណាកូនណែណែហើយបួសហ្នឹងអសរយើងរៀនតែវាមិនសូវចេះអានទេព្រះអង្គបួសនៅបច្ចុប្បន្ន13ឆ្នាំ13ឆ្នាំ13ភាសាកាលនោះព្រះអង្គមានរៀននៅខាងសាលារដ្ឋហ្នឹងថ្នាក់ទី1ឯងរៀនថ្នាក់ទី3ទី3ហ្នឹងវា12ឆ្នាំអាឡ័យតែឈប់មកមើលប្អូនប្អូនហើយរហូតដល់ពេលនេះព្រះអង្គបច្ចុប្បន្នបានហើយអឺឥឡូវនេះ39ឆ្នាំថ្មីហ្នឹង39បើគិតពីព្រះអង្គបួសដល់ឥឡូវនេះតើប្រហែលភាសាហើយភាសាដូចជា20 98មកដល់ឥឡូវ25ឆ្នាំហើយពេលដែលព្រះអង្គបួសភ្លាមភ្លាមហ្នឹងមានការលំបាកអីខ្លះដែរគាត់កាលដែលបោះភ្លាមភ្លាមដូចជាមិនប្របាយទេព្រោះវត្តអាត្មានៅស្រុកថ្ងៃមុនលោកគ្រូជើញទៅដែរវត្តហ្នឹងវត្តអីគាត់វត្តវត្តពេលលវណ្ណតពាំងខ្នាពេលលវណ្ណអូកណាធ្លាប់ទៅជួបហ្នឹងហើយដល់វត្តហ្នឹងមានតែ4អង្គទេជាគ្រេច1 5អញ្ចឹងទៅមិនសូវប្របាយទេគាត់ថាប្របាយជាងគេប្របាយរឿងរៀនធម៌លោកវាយច្រើនពេកអានោះលោកវាយអត់ចេះវាយអញ្ចឹងហើយដើមមើលអត់ចេះអសផងហើយរៀនវាមិនតាន់គេហើយអសចេះតែកបចូលគ្នាតែអានវាអត់ចេញនឹងលោកចេះតែវាយហើយខឹងខឹងលោកខឹងរឿងថាចាំមើលអត់ចេះអសអត់ឲ្យលោកវាយវាអានវាមិនត្រូវបល័យនឹងវាពិបាកអញ្ចឹងហើយមួយទៀតពិបាកឃ្លុំនៅតូចវាអាចពោយកវាវែងដល់វាមូទៅវាចង់ឲ្យអានេះខ្លីអានេះធ្លាក់ក្រោមនោះហើយដល់ដើរបិណ្ឌទៅវល់របូតជ្រុះអញ្ចឹងរកស៊ូចង់រឹបអាគីនេះយកមកផ្អោបវាពិបាកនឹងយើងតូចថៃជប៉ុគេអត់មានកាត់សម្រាប់លោកនេនតែហ្នឹងបាទធំអង្គនឹកផ្ទះខ្លាំងណាស់ពេលកាលនោះអត់នឹកទេព្រោះហេតុអីបានមិននឹកដោយសារផ្ទះញោមនៅកង្កើតវត្តបន្តិចទេណាបើយើងចង់ទៅលេងទៅផ្លែទៅហើយមួយទៀតជីដូនថ្មហ្នឹងគាត់ធ្វើដូនជីនៅវត្តនឹងស្រាប់នឹកយាយចេះទៅរោងយាយទៅហ្នឹងចា៎ចុះព្រះអង្គមាននឹកនឹកអាហារពេលល្ងាចដំបងហេវបានតែពីរពេលបើដំបងហេវហេវហើយឆាន់ទៀតឆាន់ត្រូវពាត់អត់ដឹងលោកថាអត់ឲ្យឆាន់បាយថ្មឆាន់មីចេះស្មានតែគេខាត់តបាយអត់ដឹងហើយយើងហើយកំពុងពេញវ័យក៏ណាកំពុងពេញវ័យអត់ដឹងអត់ដឹងតែគេហាមខាត់មីបានតែគេហាមខាត់តបាយណាលោកបួសឲ្យឆាត់បាយងាចមីមានណាខាត់ចឹងនេះក៏ត្រូវពាត់ចឹងតែរបស់ណាដែលរំលងពងក៏មិនបានទេកាលដែលព្រះអង្គបួសហ្នឹងព្រះអង្គបើគិតទៅកំពុងពេញលេងណាកំពុងពេញមានមិត្តភក្តិអីលេងពេញភូមិពេញអីហ៎ព្រះអង្គហេតុអីបានព្រះអង្គដាច់ចិត្តដាច់ចិត្តចូលមកសាងភ្នំកើតដាច់ចិត្តតែគឺគោដៅតែមួយគត់គឺចង់រៀនហ្មងបើយើងនៅជាក្មេងស្មាននៅពីក្មេងវារសជាតិច្រើនដែរយើងរែកអស់យើងធ្វើខ្ញុំគេអស់ហើយយើងសក់យើងធ្លាប់អស់ហើយណាធ្លាប់ធ្វើអស់ហើយ
ដកស្នាបស្ទូងច្រូតឈួររះរែកអស់ដូងកស្អីស្អីស្ទាត់អស់ហើយទីឈ្នួលយើងរែកទឹកឲ្យគេតិចទឹកដាក់ពីងមកមួយម្រែក300ពីរម្រែក500អូហ្នឹងអញ្ចឹងបាទអាត្មាគឺជាអ្នករែកសុតមកដើម្បីជីវភាពគ្រួសារបាទរែកដីក៏ហ្នឹងយើងគ្រាន់អត់មានអីអាអ៊ីចអេសបោទេជីកជីកដីគិតម៉ែត្រដីគិតម៉ែត្ររែកពីតាប្រាំងមកចាក់លើកណាគិតម៉ែត្រដូច1ម៉ែត្រ3500អញ្ចឹងទៅយើងចេះរែកអាហ្នឹងបានន័យថាក្នុងវ័យ12 13ចុះមកហ្នឹងយើងស្គាល់ជាតិអស់ហើយអាប្របាចុះព្រះអង្គកាលហ្នឹងមានចូលចិត្តលេងបាល់ឬក៏លាក់កីឡាអូស្ដាច់ហើយបាល់ទះក៏ចេះបាល់ទាត់ក៏ចេះបុកវាក៏ចេះលេងបៀក៏ចេះស្ដាច់ហើយហើយអឺដល់ពេលបួសអត់បានលេងទេអត់ទេអត់ដល់រាល់ថ្ងៃហ្នឹងប្របាធ្វើចិត្តទេវាដូចជាមិនអីដែរដំបូងយើងដាក់ចិត្តថាមកបួសយើងដឹងអត់បានលេងហ្នឹងអញ្ចឹងយើងសពចិត្តថាអត់ដែរតែកាលមុនកាលជំនាន់បុកវាហ្នឹងមួយថ្ងៃមួយថ្ងៃនៅតាវាទេអូហ្នឹងហើយគណៈចូលសួរមួយទៀតព្រះអង្គកុំប្រកាន់ណាចាកាលដែលព្រះអង្គបញ្ជូន13ឆ្នាំបើក្មេងៗឥឡូវមានសង្សារមានកាលព្រះអង្គមានបានមានតំណែងតំណងអីទេហើយអត់ដូចអត់បានដឹងគេរកសង្សារហ្នឹងមិនទេហើយក៏មិនដឹងថាអឺធ្វើមិនឲ្យមានសង្សារឬក៏យកគ្នានឹងធ្វើសង្សារកាលនោះការជំនន់ហ្នឹងគឺអត់អត់តនេះគាត់ដូចក្មេងមេងកាលនោះដូចមិនសូវចាប់អារម្មណ៍រឿងហ្នឹងទេកណាដូចក្មេងឥឡូវគេចាប់អារម្មណ៍ឆ្ងល់ចាប់អារម្មណ៍ហើយជាប់ចំពាក់ហ្នឹងហើយកណាមួយទៀតដល់ពេលដែលព្រះអង្គបួសទៅ13វស្សា14វស្សា15វស្សា16 17 18ចូល18 19ហ្នឹងគឺក្នុងមនុស្សយើងធម្មតាហ្នឹងគឺកលោះគាត់ពេញកលោះហ្នឹងហើយគុណដល់ពេលហ្នឹងអារម្មណ៍របស់ព្រះអង្គមានការប្រែប្រួលមិនទេគុណប្រែប្រួលប្រែប្រួលមិនក្នុងវ័យ10អឺ8 19គិតថាអាយុ20សឹកហើយអូដល់សារអីគុណចង់សុបាយគេដែរចង់សុបាយហ្នឹងហើយចង់សុបាយហើយពេលហ្នឹងញោមស្លាប់ហើយញោមស្រីអាត្មាស្លាប់ពេលអាត្មាអាយុ15ឆ្នាំកណាហ្នឹងអស់ញោមម្លីងហើយបងប្អូននៅមួយអ៊ំនៅមួយពូអញ្ចឹងអារម្មណ៍យើងមួយគិតថាអាយុ20សឹកទី1រកការងារធ្វើទី2យកបងមកចាំជាមួយយើងវិញកណាអាហ្នឹងអារម្មណ៍នឹងប្រែប្រួលព្រះអង្គក្រាសំទោសមួយទៀតតើមានអារម្មណ៍គិតគូររឿងស្នេហានិងគ្រួសារទេកាលនោះគិតគូរណាសួរបែបនេះដើម្បីជាការអប់រំចិត្តទៅដល់ប្រសងអង្គផ្សេងទៀតដែលកំពុងតែមានវ័យហ្នឹងហ្នឹងហើយនិយាយត្រង់ហ្មងគឺគិតគូររឿងស្នេហានឹងហ្មងអូគេហៅថាវ័យវ័យស្រឡាញ់ស្រីហ្នឹងប្រុសកណាអញ្ចឹងបានអាត្មាថាចង់សឹកហ្នឹងគឺដោយសារយើងឃើញគេសុបាយអាជំនាន់ឆ្នាំ2003 2004 2005ជំនាន់ហ្នឹងណាជំនាន់ហ្នឹងយើងអត់មាន Facebook មានអីទេប៉ុន្តែគេហៅថាយើងឃើញមើលឃើញជាក់ស្ដែងគេដឹកគ្នាគេដប់គ្នាហើយយើងអាវ័យយើងជ្រាបជ្រួលហើយជិត20ហ្នឹងចេះចង់ដឹកគ្នាដែរហើយមានការបច្ចេកបតុងមិនជាមួយនឹងតណ្ហារបស់យើងហើយនឹងការសង្រួមការបង្ក្រាបមកវិញហ្នឹងហើយអាស្មាចង់និយាយប្រាប់រឿងហ្នឹងណាហេតុផលដែលចង់ទី1គឺដោយសារតែយើងគិតថាយើងចង់ដូចគេដែរណាចង់មានស្នេហាចង់មានគ្នាមានលើស្រីណាទី2មើលទៅជីវិតប្អូនអាស្មាវានៅមួយគេពិបាកពេកហើយយើងមិននៅសុខតែយើងណាចុះបើអាស្មាអញទៅធ្វើខ្ញុំគេឬធ្វើអីដើម្បីមានផ្ទះមានសបែងមានកន្លែងរស់នៅដើម្បីឲ្យប្អូនមកនៅជុំយើងហើយអត់ឲ្យពិបាកដូចនៅមួយគេចេះចោះចឹងហើយមួយទៀតយើងត្រូវការមានគ្នាអាហ្នឹងដើម្បីហ្នឹងហើយមានគ្នាតែដល់ពេលយកមកគិតហ្នឹងវាអត់មានគិតច្រើនទេគិតខ្លួនយើងឯងគិតមួយមិត្តភ័ក្តិអ្នករៀនមួយគ្នាណាគិតចោះគិតឡើងទៅមិនរួចយករឿងព្រះមួយតែពិខុមអង្គចង់សឹកមានដុំក្របគ្រោះ100ក្របព្រះអង្គឲ្យយកក្របគ្រោះនឹងមកឥឡូវមុនសឹកតថាគតមិនខាត់ទេយកក្របគ្រោះនឹងមកតថាគតជួយបែងចែកឲ្យកណាហ្នឹងហើយព្រោះសួរថាលុយមាន100ហាប់ប៉ុណ្ណាហើយអញ្ចឹងចាំតថាគតជួយបែងឲ្យពេលសឹកទៅតថាគតអត់ខាត់ទេយកអាក្របគ្រោះ100នឹងមកលុបបែងចែក5ក្របទៅថ្លៃកាពះខ្លួនឯងស៊ីរាល់ថ្ងៃ5ក្របទៀតទៅថ្លៃពេលយើងឈឺ5ក្របទៀតទៅថ្លៃបងប្អូនសាច់ញាតិ5ក្របទៀតទៅថ្លៃប្រពន្ធយើងហើយប្រពន្ធឈឺ5ក្របហើយប្រពន្ធកូនង៉ែប្រហែល
100នោះចាអត់ក្រាន់អលីងហើយតែចឹងសួរថាឥឡូវចាអត់អត់អត់ក្រាន់ទេនៅច្រើនទៀតណាគណៈចាគិតពិចារណាទៅយើងតែធ្វើខ្ញុំគេយើងមិនដឹងថាតែធ្វើបានប្រមាណហើយជីវិតយើងពងនៅរៀនកណ្ដឹងវាយើងមិនតាន់ឈប់រៀនមិនតាន់បានចប់បាក់ឌុបផងណាហើយនឹងជាទៅយ៉ាងម៉េចធ្វើម៉េចយើងគិតណាហើយណាមួយមើលឃើញអាអន្តិតអន្តិតគេសឹកមុនមុនគេមានគ្នាហើយមកនិយាយប្រាប់ថាឥឡូវបែកគ្នាហើយឥឡូវណាចេះអានោះចេះឥឡូវយ៉ាប់ចេះអូឯងទៅវេទនាយ៉ាងហ្នឹងចឹងគាត់នៅបន្តទៀតចាំចប់បាក់ឌុបកណ្ដឹងណាវិជាវិជាដល់តែចាប់បាក់ឌុបចាប់បាក់ឌុបអណាក៏យើងអាចទៅប្រឡងធ្វើគ្រូបានប្រាក់ខែរត់ខ្លះបើជាប់គ្រូឬគ្រូសាលាពុទ្ធិកាក៏បានគ្រូអណាចាក់ក៏បានពួកបាក់ឌុបស្មើគ្នាបាននៅរៀនទៀតដល់ចាប់បាក់ឌុបដល់ចាប់បាក់ឌុបទៅនៅមួយមិត្តភ័ក្ដិពេញគេអ្នករៀនបាក់ឌុបមួយគ្នាជាខួរក្បាលវាទលាយពីខែផ្សេងផ្សេងទៀតអាចចាប់បញ្ញាបត្រហ្នឹងចាដល់ចាប់បញ្ញាបត្រវាអាខ្វាលខួរក្បាលយើងវាផ្សាយគប់អ្នកផ្សេងទៀតវាមានអាក្បាលយើងទលាយទៀតដែរចប់ master ទៅរហូតដល់រងថ្ងៃហ្នឹងមិនតាន់ថាចប់អីផងនៅមិនតាន់ចប់បណ្ឌិតផងនៅសរសេរឡើយចុះចុះឥឡូវនេះព្រះអង្គនៅមានអារម្មណ៍ទាញទៅរកការសឹកដែរអារម្មណ៍ហ្នឹងត្រូវតែមានអូនៅទាញនៅតែទាញថាគិតជីវិតក្រហាស់នឹងជីវិតប្រសងណាប៉ុន្តែនៅតែអាត្មានិយាយថាមិនទាញថាអាត្មាសឹកឬក៏មិនសឹកកំពុងច្បាំងគ្នានៅឡើយទេហ្នឹងហើយមិនទាញទេអញ្ចឹងបានប្រាប់សាធារណជនឲ្យបានជ្រាបថាអាត្មាមិនទៀងទេញោមកណាសុំពេញពតមកបងឈ្នះហ្នឹងហើយដឹងឈ្នះមួយណាដឹងឈ្នះអាតោឈ្នះអានោទេប៉ុន្តែឈ្នះហើយបងអង្គបានឈ្នះតាំងពីបជន20មកម្ល៉េះបើអានឹងវាអត់អត់ទៀងទេនៅតែមិនទៀងទេកណាដឹងថាមិនទៀងនេះគឺប៉ុន្តែកណាធម្មតាសន្តិនប្រសងបើបើមិនមែនតែកណាទេយាយយាយក៏ស្ដាយដែរត្រូវហើយញាតិញោមពុទ្ធបរិស័ទស្ដាយណាស់អូអញ្ចឹងដឹងតែគាត់ស្ដាយច្រើនតែនិស័យអបនិស័យហើយអ្វីទៅមុខទៀតអត់ដឹងវាប្របារឿងអាចិត្តយើងថ្ងៃហ្នឹងអាចិត្តស្អីអត់ដូចគ្នាកណាយើងអត់ចាំបាច់និយាយឆ្នាំក្រោយតស្ដប់ឆ្នាំទៀតចិត្តយើងអាងាកហ្នឹងហើយចិត្តស្អែកនេះវាមិនដឹងចិត្តគិតអ្មេចវាអត់វាយើងអត់អាចសិក្សាចិត្តនឹងបានទេអញ្ចឹងបានថាបើយើងសិក្សាអពិធមទៅលោកថាចិត្តហ្នឹងវាពិបាកទូមានដូចអាកូនគោដែរអត់មានកន្លោះអញ្ចឹងណាកណាហ្នឹងចឹងមានតែប្រព្រឹត្តតាមកម្មអញ្ចឹងចុះយ៉ាងណាកណាបានឃើញថាព្រះអង្គបួសរហូតមកដល់ឥឡូវនេះឃើញថាព្រះអង្គមានការយល់ដឹងចេះដឹងច្រើនហើយចែករំលែកនៅចំណេះដឹងហ្នឹងដល់សង្គមច្រើនព្រះអង្គធ្វើម៉េចដើម្បីឲ្យប្រសង់មានការបួសហើយចេះទេសនាហើយចេះចែករំលែកអញ្ចឹងណាបងបើចំណុចនេះវាពិបាកផងថាអាស្រ័យលើដងដែរអាស្រ័យលើគេហៅថាចំណងយើងចង់ដែរចុះក្បួនរៀនក្បួនអីដែលនាំឲ្យព្រះអង្គចេះនឹងពយល់ហេតុផលបានច្រើនហ្នឹងព្រះអង្គមានតិចនេះអីដែរដំបូងឡើយស្មើរៀនធម្មវិន័យនៅវត្តស្រុកអាត្មាហ្នឹងគាត់ណបួសភាសាហ្នឹងចូលរៀនសាលាធម្មវិន័យភាសាហ្នឹងមកណាបោះទៅលោកអាចារ្យនិយាយតើនាំជួលគ្រូមកបរៀនធម្មអ្នកអញ្ចឹងអារៀនធម្មនេះគឺយើងមានគោលធម៌នឹងស្រាប់ហើយសាសនាសុភាសិតកងធម៌ពុទ្ធប្រវត្តិនិងព្រះវិន័យ4មុខនឹងស្រាប់នៅនឹងអញ្ចឹងយើងរៀនកម្រិតថ្នាក់ត្រីហើយយើងទន្ទិញចាំមាត់ទន្ទិញគោលធម៌ទន្ទិញគាថាទន្ទិញព្រះវិន័យទន្ទិញប្រវត្តិពុទ្ធអស់ហើយដល់ចូលថ្នាក់តោទៀតមានកម្រិតលើនឹងទីដល់ថ្នាក់ឯកកម្រិតអភិធម្មចឹងបានន័យថានៅក្នុង3ឆ្នាំនោះអាត្មារៀននៅស្រុកហើយអស់ហើយរៀនពី14 15 16ហើយហើយបានន័យថាក្នុងវ័យអាត្មា16ឆ្នាំមកចេះធរច្រើនដែរហើយអឺដល់ចឹងខួរក្បាលយើងវានិយាយកន្លែងគេនិយាយកន្លែងណាយើងដឹងរឿងព្រះហ្នឹងហើយគណៈគាត់បានន័យថាយើងដូចមានអារម្មណ៍ថាបើសប្ដងថ្ងៃគេថាចំណងយើងចង់បាត់ហ្នឹងចង់អាហ្នឹងហ្នឹងបើចង់ទេហ្នឹងហើយគឺគេនិយាយអីគឺយើងចូលចិត្តស្ដាប់គេណាទីលោកគ្រូមានប្រសាសន៍ហ្នឹងស្មាស្ដាប់លោកគ្រូយូរហើយមែនតែស្មាស្ដាប់តែធត់ទេណាណាមកស្ដាប់លោកគ្រូអួនសរ៉ាត់ហ្នឹងមិនដែលជួបទេប៉ុន្តែឃើញសភៅមកទៅវណ្ណាគារសន្តិភាពអីស្មាស្ឡប់ដែរឃើញតែសភៅអួនសរ៉ាត់ណាដាក់ចំណងជើងមកចេះយកមកអានហើយដល់ចូលទៅក្នុង YouTube ឃើញលោកគ្រូអញ្ចឹងធរក៏អាត្មាស្ដាប់លោកគ្រូនិយាយក៏អាត្មាស្ដាប់មិនយ៉ាងយើងមិនមែនតែស្ដាប់តែធរទេគឺស្ដាប់លោកគ្រូក៏អាត្មាស្ដាប់លោកគ្រូផ្សេងផ្សេងទៀតក៏អាត្មាស្ដាប់តែមិនទាន់បានជួបពួកគាត់បងជាចុងក្រោយគណៈសូមឲ្យព្រះអង្គអ្នកសា
ម្រាប់ជាការចែករំលែកដល់ព្រះសង្ឃអង្គផ្សេងទៀតដែរអឺដើម្បីបួសបានជាប្រយោជន៍ហ្នឹងហើយណាអឺចំណុចត្រង់នេះខ្ញុំណាសូមប្រគេនព្រះអង្គគ្រប់អង្គទាំងអស់ក្នុងនាមយើងអ្នកបួសគ្មាននរណាអ្នកមានមួយទេព្រះអង្គអត់មានអ្នកមានហើយក៏អត់មាននរណាចេះដឹងអីមកបួសដែរពួកយើងមកនេះសិតតែមកពីគ្រួសារក្រីក្រហើយមកដោយគ្មានចំណេះដឹងអីទាំងអស់ដូច្នេះចូលមកក្នុងជីវិតពុទ្ធសាសនាយើងបានស្រួលទាំងអស់ស្រួលទាំងរៀនស្រួលទាំងឆាន់ស្រួលទាំងការរស់នៅប្រើប្រាស់សម្លៀកបំពាក់ស្បង់ស្បែកត្រៃជីវរអញ្ចឹងយើងចូលមកយើងកុំឲ្យខាតពេលវេលារបស់យើងសុខចិត្តប្រឹងឲ្យបានការទទួលយកចំណេះដឹងហើយពុទ្ធសាសនាយើងក៏ដោយជាតិយើងក៏ដោយកំពុងតែត្រូវការពួកយើងជំនាន់ក្រោយនឹងដើម្បីបានរៀនសូត្របានខ្ពង់ខ្ពស់ជួយសង្គមជាតិមាតុភូមិរបស់ខ្លួនយើងហើយបើសិនជាយើងមកដល់កន្លែងស្រួលហើយឆាន់ស្រាប់ណាស្បង់ជពស្អីស្អីប្រើប្រាស់ស្រាប់ស្អើយើងខ្ជិលឲ្យទៅវិញអឺបំផ្លាញខ្លួនឯងហើយបំផ្លាញសង្គមជាតិទៀតអានឹងរត់តែយ៉ាប់ដូច្នេះសូមឲ្យអ្នកបួសទាំងឡាយជាពិសេសបងប្អូនសិស្សប្អូនក្រោយក្រោយដែលចូលមកបួសក្នុងពុទ្ធសាសនាសូមមេត្តាប្រឹងប្រែងរៀនសូត្រឲ្យបានច្រើន10ឆ្នាំ20ឆ្នាំមិនហួសពេលទេអឺខ្ញុំកណា25ឆ្នាំក៏អត់ទាន់ហួសពេលដែរនៅតែរៀនរាល់ថ្ងៃហើយក៏មិនទាន់ចប់ដែរនៅតែរៀនរហូតដូច្នេះចំណេះដឹងជារឿងសំខាន់ណាស់ហើយការដែលចេះដឹងរបស់យើងជាតិយើងក៏ត្រូវការពួកយើងសាសនាយើងក៏ត្រូវការពួកយើងដែរអញ្ចឹងចង់ឲ្យចេញពីគ្រួសារក្រីក្រលំបាកនឹងមានសមត្ថភាពជួយគ្រួសារវិញមានសមត្ថភាពជួយសង្គមជាតិរបស់យើងវិញនិងជួយខ្លួនយើងគ្មានវិធីសាសនាក្រៅពីការរៀនសូត្រប្រឹងប្រែងទេបើអត់ការរៀនសូត្រអត់ប្រឹងប្រែងហើយគ្មានចំណុចណាមួយឃើញថាជារឿងប្រសើរទេហ្នឹងនេះជារឿងសំខាន់ណាស់សម្រាប់អ្នកបួសហើយកុំឲ្យថាមកបួសហើយទៅវិញលើសដើមអាក្រក់លើសដើមអាហ្នឹងកុំអីវាមិនជារឿងល្អសម្រាប់ខ្លួនយើងហើយមិនជារឿងល្អសម្រាប់សង្គមជាតិរបស់យើងផងដែរនឹងមានប៉ុណ្ណឹងឯងសម្រាប់អ្នកបួសក្នុងនាមយើងអ្នកបួសខ្ញុំកណានិយាយដូចនេះអ្នកបួសយល់ហើយថាយើងមកមិនមែនអ្នកមានយើងមកពីផ្ទះយើងមិនមែនជាកូនអុកញ៉ាមហាសិទ្ធិមិនមែនជាអ្នកប្រាជ្ញទេអញ្ចឹងប្រាជ្ញអុកញ៉ាមហាសិទ្ធិកើតមាននៅពេលដែលយើងប្រឹងប្រែងរៀនសូត្រនៅពេលដែលយើងអភិវឌ្ឍខ្លួនយើងបានយ៉ាងណាដើរទៅរកភាពជោគជ័យរបស់យើងយ៉ាងណាគឺតាល់តែយើងរៀនតាមមុខនឹងឯងចេះចំណេះពីមួយឆ្នាំទៅមួយឆ្នាំនឹងកែខ្លួនយើងនឹងអភិវឌ្ឍខ្លួនយើងបានរហូតរាល់តែឆ្នាំរាល់តែពេលនឹងឯងអរគុណបងខាង